บ่องខ្ញុំឮបងកញ្ញាគាត់ថាបងហ្នឹងបងធមរបស់គាត់ហីបងធ្វើបងធមរបស់គាត់តាំងពីឆ្នាំណាដែរបងខ្ញុំឮអត់ដឹងដែរខ្ញុំអូនធមគាត់តាំងពីឆ្នាំ2016ហ៎បងអូតាំងពីឆ្នាំ2016បងចាំបានហ្នឹងអាហ្នឹងធ្វើនៅណាដែរបងកាលហ្នឹងនៅ 7NG អញ្ចឹងហ្នឹងនៅ 7NG ឡើងបេតទឹកដីបងទីបំផុតឡានដែលលោកអុកញ៉ាស្រីចន្ទថនបានផ្ដល់ជូនកីឡាករមឿនសុកហុចបងប្អូនគឺរកថ្ងៃប្រគល់ជូនគាត់បានហើយគឺនៅថ្ងៃទី13ខែមេសាឆ្នាំ2024ដែលជាថ្ងៃបាព្រឹត្តិការដ៏ធំសម្បើមរបស់សង្វៀន Cambodia គុនខ្មែរ KKIS ដែលធ្វើឡើងលើទឹកដី 7NG ហើយក៏មានការប្រគល់ដណ្ដើមខ្សែក្រវ៉ាត់រហូតទៅដល់4ខ្សែផងដែរបាទមិនសួរមិនឲ្យបងរបួសដល់បានធូរទៅបងបានធូរបងបានលាបថ្នាំលាបអីបងអូបានលាបថ្នាំលាបអីធូរហើយបាទបងមិញលោកញ៉ាក៏បានប្រកាសនៅលើផេកគាត់ក៏ថាបកគលរួមគុណបងនៅខែចូលឆ្នាំបងថ្ងៃទី13បាទបងមិញឃើញណាស់ឃើញគាត់បោះនៅក្នុងផេកដែរបងអូអញ្ចឹងបងបងថ្ងៃទី13ហ្នឹងគឺជាបងមិនឈប់ពូដែរបងអីថ្ងៃទី13ហ្នឹងចាំមើលសិនបងនឹងដឹងខ្ញុំជាតអត់ទេបាទអូសារតារបួសបងនៅរឿងធ្ងន់ដែរបាទបងវាជ្រៅដាច់ជ្រៅដល់ចាំមើលសិនបងអូបាទបងបាទអីមានអារម្មណ៍មិនដែរបងបាទមានអារម្មណ៍សុខចិត្តខ្លាំងបងសុខចិត្តខ្លាំងបងពីមុនមកដែររំពឹងនៅពេលដែលកាត់មនុស្សទទួលបានឡានហើយបងអត់បានឡានអញ្ចឹងបងដែររំពឹងថាបានតែទីអត់ទេអត់រំពឹងថាបានអត់បើយើងប្រកួតអត់ឆ្នះគេហងបាទដល់ពេលលោកអាញាគាត់អញ្ចឹងបងគិតមិនដែរគាត់ផ្ដល់លុយទុនជូនបងដោយមិនមានការប្រកួតអញ្ចឹងបាទដល់ពេលបងគាត់ដល់ឡានដល់អញ្ចឹងមានអារម្មណ៍សុខចិត្តខ្លាំងបងពូគាត់បានលើកទឹកចិត្តបងខ្ញុំឮបងអាញាគាត់ថាបងប្អូនធមរបស់គាត់ហីបងធ្វើប្អូនធមរបស់គាត់តាំងពីឆ្នាំណាដែរបងខ្ញុំដូចអត់ដឹងដែរខ្ញុំប្អូនធមគាត់តាំងពីឆ្នាំ2016ហ៎បងអូតាំងពីឆ្នាំ2016បងចាំបានហីខាងហ្នឹងធ្វើនៅណាដែរបងខាងហ្នឹងនៅ 7NG អញ្ចឹងហើយនៅ 7NG ឡើងបេតទឹកដីបងអូខាងហ្នឹងបងខាងហ្នឹងបងទៅលេងហ្នឹងបងក៏មិនដឹងតំណងបាទគាត់ជួយខ្ញុំដូចថ្ងៃហ្នឹងគាត់កាលណាខ្ញុំទៅវាយនៅបតាលនៅថៃទៅគាត់មកវិញគាត់ហៅខ្ញុំឧបត្ថម្ភខ្ញុំអញ្ចឹងហ៎បងគាត់ឧបត្ថម្ភជាលុយជាអីទៅហើយគាត់រាប់អានជាប្អូនធរជាអីអញ្ចឹងហ៎បងអូពេលហ្នឹងអញ្ចឹងបងទៅប្រកួតនៅថៃទីដល់ពេលហើយបងទទួលបានសមត្ថភាពពួកអញ្ញាគាត់បានបងឧបត្ថម្ភបាទដល់ខ្ញុំប្រកួតនៅថៃឈ្នះបានខ្សែក្បាត់ទៅក៏គាត់រាប់អានខ្ញុំជាប្អូនធរបងអូរាប់អានជាប្អូនធរដល់ពេលអញ្ចឹងទៅមកដល់ឆ្នាំ2024នេះដោយសារតែមកខាងគឺជាសមាជិករបស់ក្លឹបរបស់គាត់ណាហើយមកខាងនេះគឺប្អូនធរអញ្ចឹងគាត់មានការពិបាកចិត្តមែនតើបាទតែដឹងមិនទេបាទទទួលគ្នាហើយបងខ្ញុំអនុស្មានដែរបងអនុស្មានដែរថាលោកកញ្ញាក៏មានចិត្តធម៌ដល់ម្លឹងហ៎បងបាទបាទហើយមួយទៀតសម្រាប់ឡានមួយគ្រឿងនេះគឺបើសិនជាបងគឺតែថ្ងៃបងទទួលបានបងថ្ងៃបងបើបងទៅណាទៅណាមិនទេបងណាខ្ញុំអត់ចេះបើបងអូមើលរៀនទៅហើយទៅរៀនទៅហើយទៅមើលដល់ថ្ងៃ13 14ហ្នឹងចេះបើកហើយបាទរៀនទៅហើយទៅបងយកបានបកបោយកអីឲ្យហើយទៅបាទបងចុងក្រោយមានអីផ្ដាំផ្ញើថ្លៃអំណរគុណទៅកាន់លោកញ៉ាដូចជាបងប្អូនអ្នកគាំទ្រគុណខ្មែរដែលគាំទ្រដូចជាអ្នកបងអត់បាទអាជាមកខ្ញុំសូមអរគុណដល់បងអុកញ៉ាស្រីចន្ទថនក៏តែងតែជួយរូបខ្ញុំហើយតែងតែជួយដល់គុណខ្មែររហូតមកហើយជាពិសេសនោះខ្ញុំសូមថ្លែងអំណរគុណដល់ធំធេងបំផុតនោះគឺបងប្អូនទាំងអស់ដែលបានជួយแชร์ជួយអីចឹងហ្នឹងខ្ញុំ
อกคนมงคลคลังเหมือนเต้น